ព្រះអើយផ្អើកកាន់តែខ្លាំងថាលោកអូលីវ៉ាគង់កំពុងសំងំរៀបចំជើងព្រួលដើម្បីផ្ដាច់ជើងក្រុមដារ៉ាម៉ូដែលដែលធ្លាប់កំសត់កំរោជាមួយខ្លួនដោយមានការអះអាងថាលោកបានរៀបចំជើងខ្លាំងដែលចំនួនផ្នែកម៉ូដែលរហូតដល់ទៅ16រូបដើម្បីឲ្យខ្លាយជាជន្ទល់ដ៏ធំចំនួនឲ្យអ្នកក្រៅផ្លូវការចាស់ៗខណៈដែលលោកក៏ទទួលស្គាល់ថាក្នុងចំណោមដ៏ 16រូបដែលលោកកំពុងរៀបចំជើងព្រួលនេះគឺនឹងមានប្រមរុកយ៉ាងតិចខ
cúng ban phát đó trong lại bài này đã nhận thọp chuỗi đào mốt ở lô cần lòng mốt đáp hơi cứ bật trên đàn trúng nông bé đại công nhận tạm đán có lướt lang thả ní chia cho tất sát mấy cái bên lục là bảy chữ mùa tiếng đại lục Oliva cúng từ tuần scroll phong chán tranh phong dùng tam ca sna xong ở bộ sải nét này một đại cầm bùng sang kê chữ mùa ban phát tu có cái ruột ní ban chơi tập thả មានអ្នកណាមិនដឹងនោះទេថាអ្នកឆ្នៃម៉ូដលំដាប់ប្រទេសលោកអូលីវ៉ាគុងកំពុងបង្កើតការប្រកួតដែលមានឈ្មោះថា Cambodia Queen of the Catwalk ដែលជាការប្រកួតជម្រើសយកម៉ូដែលដែលមានទេពកោសលនិងប្រជាប្រិយភាពនៅក្នុងជំនាញដាម៉ូដការប្រកួតដ៏ធំមួយនេះត្រូវមានបេក្ខនារីស្ទើរតែគ្រប់ទិសទីបានដាក់ពាក្យប្រកួតដោយក្នុងចំណោមបេក្ខនារីដែលដាក់ពាក្យប្រកួតប្រជែង ក៏មានអ្នកអាជីពចូលប្រកួតផងដែរអ្វីដែលគេចាប់អារម្មណ៍គឺបេក្ខនារីដ៏6រូបដែលលើកតើបតែជម្រើសបានសម្រាប់វគ្គបន្តគឺក្រៅពីស្អាតខ្ពស់មានជំនាញដាមូនស្រាប់តែក៏ជាម៉ូដែលដែលមានកេរ្តិ៍ឈ្មោះនៅក្នុងវិស័យ Fashion ផងដែរដូចជាកញ្ញាគឹមជេងកញ្ញាលឹមសុធាវីនិងបេក្ខនារីមួយចំនួនទៀតទើបធ្វើឲ្យការប្រកួតប្រជែងដែលលោកជាអ្នកបង្កើតមួយនេះផ្ទុះការចាប់អារម្មណ៍ក្នុងស្រទាប់មហាជនការប្រកួតដែលមានបេក្ខនារីជំរុះរួចរាល់ចំនួន16នាក់កំពុងប្រជែងគ្នានេះគឺដើម្បីស្វែងរកអ្នកខ្លាំងចុងក្រោយ5នាក់ឲ្យខ្លាយជាម៉ូដែលផ្ទាល់ខ្លួនហើយច្បាស់ណាស់ថាក្រោយពេលប្រកួតចប់គឺម៉ូដែលក្រៅផ្លូវការដែលលោកធ្លាប់ស្នើឲ្យជួយក្រុ
ទៀងតារាព័ត៌មានស៊ីជម្រៅនិងច្បាស់លាស់